រដ្ឋាភិបាលជាទីគោរពអារ៉ាប៊ីសាអូឌីតចេញមុខតតចោលព័ត៌មានដែលថាព្រះអង្គម្ចាស់ប៊ីនសាល់ម៉ាន់ជាអ្នកនៅពីក្រោយការហែកទូរស័ព្ទដៃស្ថាបនិក Amazon និងជាម្ចាស់កាសែត Washington Post លោក Jeff Bezos អារ៉ាប៊ីសាអូឌីតបានចេញមុខតតចោលចំពោះសេចក្តីរាយការណ៍ដែលថាព្រះអង្គម្ចាស់រីទីយាតមហាម៉ាត់ប៊ីនសាម៉ាន់គឺជាអ្នកនៅពីក្រោយខ្នងការហែកទូរស័ព្ទដៃរបស់ស្ថាបនិកក្រុមហ៊ុន Amazon និងជាម្ចាស់កាសែត Washington Post លោក Jeff Bezos ខណៈទំនាក់ទំនងរវាងអ្នកទាំងពីរមានភាពប្រកាំរកូសនឹងគ្នាក្រោយលោក Jamal Khashoggi ត្រូវបានគេសម្លាប់នៅទូគីនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃពុធទី22ខែមករាឆ្នាំ2020ប្រតិកម្មខាងលើរបស់ស្ថានទូតអារ៉ាប៊ីសាអូឌីតប្រចាំសារ៉ាត់អាមេរិកធ្វើឡើងបន្ទាប់ពីសារព័ត៌មានអង់គ្លេស The Guardian កាលពីថ្ងៃអង្គារកន្លងទៅដោយផ្អែកលើប្រភពដែលខ្លួនទទួលបានក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានរាយការណ៍ថាទូរស័ព្ទរបស់មហាសិទ្ធិអាមេរិកលោក Jeff Bezos ត្រូវបានគេហែកកាលពីឆ្នាំ2018បន្ទាប់ពីទទួលបានសារ WhatsApp មួយពីគណនីផ្ទាល់ខ្លួនរបស់ព្រះអង្គម្ចាស់រីទីយាតមហាម៉ាត់ប៊ីនសាម៉ាន់លើពីនេះទៅទៀតបើតាមប្រភពដដែលសារដែលផ្ញើចូលនោះត្រូវបានគេជឿជាក់ថាមានផ្ទុកមេរោគដែលអាចហែកចូលទូរស័ព្ទលោក Bezos ធ្លាប់ប្រើហើយបានលួចយកព័ត៌មានមួយចំនួនធំផងដែរយ៉ាងណាក៏ដោយស្ថានទូតអារ៉ាប៊ីសាអូឌីតប្រចាំសារ៉ាត់អាមេរិកបានតតចោលសេចក្តីរាយការណ៍របស់ The Guardian ដោយចាត់ទុកជារឿងមិនពិតស្ថានទូតអារ៉ាប៊ីសាអូឌីតបានបញ្ជាក់នៅលើសារបង្ហោះលើ Twitter នៅថ្ងៃពុធសប្តាហ៍នេះដូចនេះថាសេចក្តីរាយការណ៍ពីសារព័ត៌មានដែលអះអាងថាអារ៉ាប៊ីសាអូឌីតគឺជាអ្នកនៅពីក្រោយក្នុងការហែកទូរស័ព្ទដៃរបស់ស្ថាបនិកក្រុមហ៊ុន Amazon លោក Jeff Bezos ជារឿងមិនពិតនោះទេហើយយើងអំពាវនាវឲ្យមានការស៊ើបអង្កេតមួយលើសេចក្តីរាយការណ៍នេះដើម្បីស្វែងរកការពិតក៏បញ្ជាក់ថាក្រុមហ៊ុន Amazon មិនបានធ្វើអត្ថាធិប្បាយអ្វីឡើយជុំវិញការចុះផ្សាយព័ត៌មានដោយ The Guardian ហើយក៏មិនទាន់មានការបញ្ជាក់ពីមូលហេតុនៃការហែកទូរស័ព្ទដៃរបស់លោក Jeff Bezos នោះដែរប៉ុន្តែបើតាមសារព័ត៌មានអង់គ្លេសមួយនេះការបែកធ្លាយព័ត៌មានឯកជនរបស់លោក Bezos រួមមានទាំងសារជាច្រើនជាមួយមិត្តស្រីគឺលោកស្រី Lauren Sanchez ដែលត្រូវបានសារព័ត៌មាន National Inquirer យកទៅចុះផ្សាយបន្តទំនងជាមានពាក់ព័ន្ធនឹងការហែកនេះម្យ៉ាងវិញទៀតតាមរយៈការវាយប្រហារព័ត៌មានវិជានេះទៀតសោនក៏អាចនឹងបង្កើតជាសំណួរផងដែរថាតើព្រះអង្គម្ចាស់ប៊ីនសាម៉ាន់និងមនុស្សចំណិតបានធ្វើអ្វីខ្លះមុននឹងអតីតអ្នកកាសែត Washington Post លោក Jamal Khashoggi ត្រូវបានគេសម្លាប់នៅទូគីកាលពីខែតុលាឆ្នាំ2018ពោលគឺ5ខែបន្ទាប់ពីលេចធ្លាយព័ត៌មានថាទូរស័ព្ទដៃលោក Jeff Bezos ត្រូវបានគេហែក